សូមគោរពជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាប្រិមត្តពុកម៉ែបងប្អូនដែលកំពុងតែបើកស្ដាប់ Sweet FM ជាទីគោរពរាប់អានសម្រាប់ពេលនេះកម្មវិធី Sweet និទានប្រជុំរឿងប្រេងខ្មែរបានវិលមកជួបប្រិមត្តបងប្អូនទាំងអស់ជាថ្មីម្ដងទៀតហើយដែលមាននាងខ្ញុំកញ្ញាជាអ្នករៀបចំសម្រាប់ថ្ងៃនេះ Sweet និទានសូមលើកយករឿងព្រះនាងស្បែកលាយកមកជំរាបជូនព្រះរាជាជាស្ដេចមួយអង្គដែលមានឫទ្ធិអំណាចខ្លាំងជាងគេព្រះអង្គមាននគរជាច្រើនសំជាចំណុះធ្វើឲ្យព្រះនគររបស់ទ្រង់ស្ថិតក្នុងភាពក្សេមក្សាន្តរាជាអង្គនេះមានព្រះអគ្គមហេសីប្រកបដោយរូបឆោមស្រស់ស្អាតលើសពីនារីទាំងពួងនិងមានចរិយាស្លូតបូតសុភាពរៀបសារល្អឥតខ្ចោះចំណែកព្រះរាជបុត្រីវិញក៏មានគុណសម្បត្តិល្អគ្រប់យ៉ាងដោយព្រះមាតាដែរព្រះអង្គបានចិញ្ចឹមសត្វសេះជាច្រើននិងសត្វលាមួយក្បាលដែលរស់នៅក្នុងចំណោមហ្វូងសេះទាំងអស់សត្វលាមួយនេះជាទីសពព្រះរាជហឫទ័យរបស់ទ្រង់ណាស់សម័យថ្ងៃមួយព្រះមហេសីក៏ប្រឈួនជាខ្លាំងគ្មានគ្រូពេទ្យណាអាចព្យាបាលព្រះរោគរបស់ម្ចាស់ក្សត្រីឲ្យជាបានឡើយចុងក្រោយម្ចាស់ក្សត្រីបានផ្ដាំព្រះស្វាមីថាខ្ញុំម្ចាស់ប្រហែលជាមិនអាចរស់តទៅទៀតបានទេថ្ងៃក្រោយបើព្រះអង្គចង់យកមហេសីថ្មីសូមទ្រង់រៀបអភិសេកជាមួយនារីណាដែលស្លូតហើយស្អាតជាងខ្ញុំម្ចាស់តាមពិតម្ចាស់ក្សត្រីដឹងថាខ្លួនឯងជាស្រីស្អាតជាងគេព្រះអង្គមិនអាចរៀបអភិសេកម្ដងទៀតបានឡើយព្រះរាជាទ្រង់រន្ធត់ព្រះហឫទ័យសោយសោកយ៉ាងខ្លាំងហើយសន្យាជាមួយមហេសីគ្រប់បែបយ៉ាងទាំងអស់បន្ទាប់មកម្ចាស់ក្សត្រីសោយទីវង្គត់បាត់ទៅច្រើនខែក្រោយមកព្រះរាជានឹកឃើញបណ្ដាំរបស់ព្រះអគ្គមហេសីក៏មានព្រះតីចង់រៀបអភិសេកជាមួយស្រីថ្មីព្រះអង្គបានចេញព្រះរាជបញ្ជាឲ្យនាមើលចាត់ចែងជ្រើសរើសរកនារីណាដែលស្លូតហើយស្អាតជាងមហេសីរបស់ទ្រង់មនុស្សក្នុងរាជវាំងខំស្វែងរកគ្រប់ទីកន្លែងទាំងនៅក្នុងព្រះនគរនិងទៅដល់នគរជិតខាងទៀតផងតែគ្មានស្រីណាល្អជាងម្ចាស់ក្សត្រីឡើយក្រោយមកមានសេនាម្នាក់ទូលព្រះអង្គថាក្រាបទូលព្រះអង្គទូលព្រះបង្គំបានឃើញនារីម្នាក់ស្លូតហើយស្អាតជាងម្ចាស់ក្សត្រីទៅទៀតក្រាបទូលភ្លាមនោះស្ដេចរហ័សសួរថានាងជាអ្នកណានៅឯណាគឺព្រះរាជធីតាបុត្រីរបស់ព្រះអង្គក្រាបទូលសេនាទូលប្រាប់ពិតជាគ្មានព្រំវិហារធម៌មែនព្រះរាជាដែលកំពុងតែឆ្លក់វង្វេងនៅសេចក្តីស្នេហាក៏ចង់រៀបអភិសេកជាមួយបុត្រីរបស់ទ្រង់មែនតាំងពីព្រះនាងបានទទួលដំណឹងនោះមកព្រះនាងព្រះកន្សែងទាំងយប់ទាំងថ្ងៃបេះដូងពោពេញដោយទុកព្រួយហើយក៏យាងទៅជួបម្ចាស់មីងភ្លាមម្ចាស់មីងបាននិយាយទៅកាន់ព្រះនាងថាម្ចាស់មីងបានដឹងពីរឿងរ៉ាវរបស់ព្រះនាងអស់ហើយអ្វីៗនឹងប្រព្រឹត្តទៅយ៉ាងល្អឡើងវិញម្ចាស់មីងបន្តទៀតថាព្រះបិតាក្មួយធ្វើបែបនេះគឺជារឿងមួយដែលអាក្រក់ខ្លាំងណាស់
ម្ចាស់មីងបានបង្គាប់ក្មួយថាក្មួយត្រូវត្រឡប់ទៅជួបព្រះបិតាហើយសុំព្រះពស់ដែលមានដាំពេជ្រភ្លឺចែងចាំងដោយពន្លឺព្រះអាទិត្យអាចប្រែពណ៌ទៅតាមពេលវេលាបានទើបសុខចិត្តរៀបអភិសេកជាមួយព្រះអង្គព្រះនាងយាងត្រឡប់មកវិញទូលព្រះវរបិតាតាមម្ចាស់មីងបង្គាប់ពេលនោះព្រះអង្គបានបញ្ជាឲ្យជាងដេរព្រះពស់ដែលស្អាតដូចបុត្រីទូលប្រាប់យ៉ាងឆាប់បំផុតស្អែកឡើងព្រះពស់នេះត្រូវបានគេដេររួចជាស្រេចដាំពេជ្រមានពណ៌ភ្លឺចែងចាយដោយព្រះអាទិត្យកំពុងរះរំលេចគ្រប់ពណ៌ល្អស្អាតឥតខ្ចោះបុត្រីឃើញដូច្នេះមិនដឹងមានពាក្យអ្វីដោះសារជាមួយព្រះបិតាទៀតឡើយក៏យាងទៅជួបម្ចាស់មីងម្ដងទៀតម្ចាស់មីងចាប់ដៃក្មួយមានព្រះសវណ្ណនៃថាពីដើមមកព្រះបិតាក្មួយស្រឡាញ់សត្វលាមួយនោះណាស់ដូច្នេះក្មួយត្រូវតែសុំស្បែកលាមួយនោះមីងគិតថាព្រះអង្គពិតជាមិនហ៊ានសម្លាប់លាមួយក្បាលនោះឡើយរាជបុត្រីក៏ទូលសុំព្រះបិតាតាមម្ចាស់មីងម្ដងទៀតព្រះរាជាកាលបើបានស្ដាប់បុត្រីហើយក៏ឆ្លើយយល់ព្រមតាមការសុំរបស់បុត្រីពិតជាស្មានមិនដល់មែនព្រោះតែសេចក្តីស្នេហាធ្វើឲ្យត្រង់ក្លាយជាមនុស្សហ៊ានប្រព្រឹត្តនៅអំពើខុសខើដែលជីវិតមិនធ្លាប់ធ្វើដោយសារតែចង់បំពេញបំណងបុត្រីព្រះអង្គក៏ប្រើមនុស្សឲ្យទៅសម្លាប់សត្វលាយកស្បែកមកថ្វាយបុត្រីគ្រាន់តែគេលើកស្បែកលាមកថ្វាយភ្លាមព្រះនាងក៏ព្រះកន្សែងដោយក្តីអស់សង្ឃឹមហើយយាងទៅជួបម្ចាស់មីងទៀតម្ចាស់មីងទូលថាក្មួយនៅទីនេះតទៅទៀតមិនបានទេក្មួយត្រូវតែចាក់ចេញទៅឲ្យឆ្ងាយម្ដាយមីងបានប្រគល់បង្វេចសម្លៀកបំពាក់និងគ្រឿងអលង្ការមួយចំនួនហើយមានព្រះបន្ទូលថាពេលក្មួយយកស្បែកលានេះគ្របដណ្ដប់លើរាងកាយនោះគេមិនអាចស្គាល់ព្រះនាងបានឡើយពេលរៀបចំសពគ្រប់អស់ហើយព្រះនាងក៏លាម្ចាស់មីងចេញទៅទាំងទឹកមុខស្រពាប់ស្រពោនថ្ងៃនោះព្រះរាជាត្រៀមខ្លួនរួចជាស្រេចដើម្បីរៀបអភិសេកស្រាប់តែមានសេនាម្នាក់មកទូលថាសូមក្រាបថ្វាយបង្គំព្រះអង្គព្រះនាងបានកិច្ចខ្លួនបាត់ទៅហើយក្រាបទូលគ្រាន់តែលើពាក្យនេះភ្លាមព្រះរាជារន្ធត់ព្រះទ័យជាខ្លាំងហើយអាណិតចំពោះបុត្រីដែលបាត់ខ្លួនទៅក៏ប្រញាប់បញ្ជារាជអាមាត្យនិងសេនាតាមរកបុត្រីគ្រប់ទីកន្លែងនៅក្នុងព្រះនគរទាំងមូលហើយសន្យាឈប់រៀបអភិសេកជាមួយបុត្រីទៀតហើយអំឡុងពេលនោះព្រះនាងកំពុងធ្វើដំណើរទៅមុខយ៉ាងលឿនវង្សភៈដ៏ផូរផង់ប្រឡាក់ពេញដោយធូលីដីប្រៀបដូចជាមនុស្សទុរគតដាច់សង្វែងគ្មានគោលដៅរហូតចេញផុតពីព្រះនគរទីបំផុតព្រះនាងក៏បានទៅដល់កសិដ្ឋានមួយដែលគេកំពុងត្រូវការមនុស្សម្នាក់ដើម្បីធ្វើការផ្ទះទោះជាព្រះនាងស្លៀកសម្លៀកបំពាក់ចាស់ចាស់ឬគ្របដណ្ដប់ស្បែកលាក៏ដោយតែទឹកចិត្តចេញពីបេះដូងជារាជបុត្រីដ៏ដែលកម្មកតទាំងអស់ដាក់ឈ្មោះឲ្យនាងថានាងស្បែកលាការពិតកសិដ្ឋានដែលបុត្រីលាក់ខ្លួននោះគឺជាកម្មសិទ្ធិរបស់ស្ដេចមួយអង្គនៃនគរជិតខាងរបស់ព្រះរាជាស្ដេចនគរនេះមានព្រះបុត្រាដ៏សង្ហាមួយអង្គជាធម្មតាបន្ទាប់ពីទ្រង់ត្រឡប់មកពីបរបាញ់សត្វវិញ
ព្រះអង្គតែងតែឈៀងចូលកំសាន្តក្នុងកសិដ្ឋានរបស់ទ្រង់ដើម្បីឈប់សម្រាកលំហែព្រះកាយមានថ្ងៃមួយនាងស្បែកលីបានឃើញព្រះបុត្រាក៏ចាប់ចិត្តលួចស្រឡាញ់តែម្នាក់ឯងបន្ទាប់ពីនាងធ្វើការរួចនាងសំងំលោព្រះពស់ក្នុងបន្ទប់ម្នាក់ឯងដើម្បីបំភ្លេចនៅទុកកង្វល់ទាំងឡាយជួនជាចៃដន្យព្រះបុត្រាកំពុងយាងកំសាន្តក្នុងកសិដ្ឋានក៏ក្រឡេកឃើញស្រីស្រស់ស្លៀកពាក់ភ្លឺចែងចាំងចិញ្ចាចដោយព្រះអាទិត្យព្រះរាជបុត្រសម្លឹងមើលនាងទាំងអារម្មណ៍អណ្ដែតអណ្ដូងនិងនឹកឆ្ងល់ក្នុងព្រះទ័យថាអ្នកណាមកពីណាអីក៏ស្អាតម្លេះទឹកមុខស្រស់ស្រទន់គួរឲ្យស្រឡាញ់ណាស់ចាប់តាំងពីពេលនោះមករាជបុត្រាចូលចិត្តនៅម្នាក់ឯងនឹកគិតស្រមៃដល់រូបនាងគ្រប់ពេលវេលាព្រះអង្គក៏មានព្រះទ័យចង់សោយនំដែលធ្វើដោយដៃនាងផ្ទាល់ព្រះមេដាអង្វរបុត្រថាអ្វីក៏បានដែរតែមេដាមិនចង់ឲ្យបុត្រសោយនំចំណីរបស់នាងស្បែកលៀននោះទេព្រោះស្រីម្នាក់នោះមានរូបរាងស្មោកគ្រោកក៏ខ្វក់ណាស់ដោយសារតែឃើញព្រះបុត្រាកាត់ទុកមិនសោយអ្វីទាំងអស់ព្រះមេដាក៏ដាច់ព្រះទ័យបញ្ជានាងស្បែកលាធ្វើនំឲ្យបុត្រសោយនាងស្បែកលាកាលបើបានទទួលព្រះរាជបញ្ជាពីម្ចាស់ក្សត្រីហើយក៏ប្រញាប់ងូតទឹកដោះលាងសម្អាតដៃយកម្សៅស្ករអំបិលសុទ្ធនិងប៊ឺចូលក្នុងបន្ទប់បាយធ្វើនំដោយផ្ចិតផ្ចង់បំផុតបន្ទាប់មកនំក៏ឆ្អិនមានក្លិនឈ្ងុយឆ្ងាញ់យកទៅថ្វាយព្រះអង្គពេលព្រះអង្គកំពុងសោយនំស្រាប់តែតតឃើញចិញ្ចៀនមួយវង់នៅក្នុងនំដ៏សែនឆ្ងាញ់គ្រាន់តែបានចិញ្ចៀននោះភ្លាមព្រះបុត្រាមានប្រតិសបាយរីករាយជាខ្លាំងហើយសុំព្រះបិតានិងមេដារៀបអភិសេកជាមួយនឹងនាងស្បែកលាតែស្ដេចទាំងពីរអង្គមិនយល់ព្រមតាមប្រតិបុត្រឡើយទ្រង់បានប្រកាសរកស្រីក្រមុំចិត្តឆ្ងាយមានកូនក្រមុំនិមឺនមន្ត្រីនិងមន្ត្រីស្ដេចជាច្រើនដើម្បីឲ្យបុត្រាជ្រើសរើសធ្វើជាព្រះអគ្គមហេសីតែព្រះអង្គមិនសពព្រះរាជហឫទ័យទាល់តែសោះទ្រង់សំងំក្នុងព្រះរាជដំណាក់មិនយាងចេញទៅណាទាំងអស់មិនសោយព្រះក្រចារជាច្រើនថ្ងៃរហូតមានជំងឺក្នុងព្រះកាយដោយសារតែអនុតបុត្រខ្លាំងពេកស្ដេចក៏អញ្ជើញនាងស្បែកលាចូលក្នុងរាជវាំងគ្រាន់តែព្រះអង្គបានជួបនាងភ្លាមជំងឺទាំងអស់ក៏ជាសះស្បើយឡើងវិញមួយរំពេចថ្ងៃរៀបអភិសេកព្រះនាងស្បែកលាស្លៀកពាក់ស្រស់ស្អាតនេត្រាមូលក្រឡង់ស្នាមញញឹមស្រស់ប្រិមប្រិយស្អាតស្អាតដាច់គេគ្មានគូប្រៀបក្នុងពិធីនោះព្រះអង្គបានអញ្ជើញស្ដេចគ្រប់នគរទាំងអស់ព្រមទាំងព្រះបិតាព្រះនាងក៏ជាងមកដែរគ្រាន់តែព្រះអង្គបានជួបបុត្រីភ្លាមក៏ស្ទុះទៅអោបបុត្រីដោយក្តីស្រឡាញ់ប្រកបដោយព្រំវិហារធម៌ក្នុងនាមជាព្រះបិតានិងបុត្រីហើយព្រះអង្គសុំទោសបុត្រីនៅរាល់អំពើខុសឆ្គងដែលមានបំណងអាក្រក់មកលើបុត្រីប
រឿងព្រះនាងស្បែកលីដែលប្រិមិត្តបងប្អូនបានស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះពេលវេលានៃកម្មវិធីស្វីតនិទានប្រជុំរឿងព្រេងខ្មែរនៅថ្ងៃនេះបានមកដល់ទីបញ្ចប់ដូច្នេះនាងខ្ញុំក៏សូមអនុញ្ញាតគ្រប់លាពីអារម្មណ៍ប្រិមិត្តបងប្អូនត្រឹមតែប៉ុណ្នេះថ្ងៃស្អែកនឹងវិលមកជួបតាមពេលវេលានិងម៉ោងដដែលនាងខ្ញុំសូមខន្តីអធ្យាស្រ័យនៅរាល់កំហុសខុសឆ្គងដែលកើតមានដោយអចេតនានៅក្នុងកម្មវិធីនេះសូមប្រសិទ្ធិពរជ័យសូមឲ្យសិរីសុខស្ដីសុភមង្គលវិបុលសុខសូមកើតមានដល់គ្រប់ក្រុមគ្រួសារអស់លោកលោកស្រីអ្នកនាងកញ្ញាសម្រាប់ពេលនេះនាងខ្ញុំកញ្ញាសូមអរគុណសូមជម្រាបលា